រដូវបុណ្យភ្ជុំបិណ្ឌដែលប្រជាជនខ្មែរជាពុទ្ធសាសនិកកាន់ព្រះពុទ្ធសាសនាតែងនិយមចូលរួមប្រារព្ធធ្វើពិធីបុណ្យភ្ជុំបិណ្ឌនេះឡើងនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលមានរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃ1រោចខែភទ្របទរហូតដល់ថ្ងៃទី15រោចខែភទ្របទជារៀងរាល់ឆ្នាំដោយប្រជាពលរដ្ឋខ្មែរតែមានជំនឿថារដូវបុណ្យភ្ជុំបិណ្ឌគឺជាពេលវេលាដែលញាតិសន្តានទាំង7សន្តានរបស់ខ្លួនដែលបានស្លាប់ចែកឋានទៅឃ្លាំងឃ្លាតកើតជាប្រេតនៅក្នុងទីឋាននរកដោយទង្វើជាអកុសលកម្មរបស់ពួកគេកាលនៅរស់រានមានជីវិតហើយត្រូវទៅទទួលទោសក្នុងឋានអវិជ័យហើយជំនឿក៏ជឿថានាថ្ងៃ100ខែភទ្របទរហូតដល់ថ្ងៃទី15រោចខែភទ្របទយមរាជដែលជាស្ដេចខ្មោចក្នុងឋាននរកបានបញ្ជូនពួកប្រែតទាំងនោះឲ្យមកឋានកណ្ដាលដើម្បីទទួលយកផល្លាអនុសង្ឃពីបងប្អូនកូនចៅដែលបានបញ្ជូនបន់កុសលទៅឲ្យតាមរយៈព្រះសង្ឃក្នុងអំឡុងថ្ងៃកាន់បិណ្ឌវេន2គណៈគ្រប់គ្រងវិទ្យាឋាននិងសាលារៀនអន្តរទ្វីបអាមេរិករួមទាំងលោកគ្រូអ្នកគ្រូនិងបុគ្គលិកចំនួន370នាក់បានទៅដាក់បិណ្ឌនិងនាំយកទយទានទៅវត្តសង្គមមានជ័យបុរីរិទ្ធហៅវត្តតកឹមដែលជាវត្តអត្តខាត់ស្ថិតក្នុងភូមិអុកញ៉ាប៉ាងឃុំលុងវែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងទយទានដែលបាននាំយកទៅប្រគេនប្រសង់ក្នុងវត្តសង្គមមានជ័យបុរីរិទ្ធហៅវត្តតកឹមនោះរួមមានមីចំនួន10កេសទឹកក្រូច5កេសទឹកសុទ្ធ5កេសសៀង15គីឡូក្រាមឆៃពៅ10គីឡូក្រាមអំបិល10គីឡូក្រាមស្ករស5គីឡូក្រាមប៊ីចេង2គីឡូក្រាមត្រីខ2គីឡូប្រេងឆា5លីត្រទឹកត្រី2គីឡូទឹកស៊ីអ៊ីវ2គីឡូអង្ករ100គីឡូក្រាមនិងថវិកាកសាងវត្តចំនួន200ដុល្លារសហរដ្ឋអាមេរិកជូនដល់វត្តសង្គមមានជ័យបូរីរិទ្ធព្រមទាំងបានប្រគេននៅបច្ច័យនិងទយទានដល់ព្រះសង្ឃនិងចែកជូននៅថវិកានិងក្រមាអំបោះជូនដល់គណៈកម្មការអាចារ្យវត្តនិងលោកយាយលោកតាចំនួន30នាក់ដែលបានអញ្ជើញចូលរួមពិធីដាក់បិណ្ឌនេះផងដែរប្រតិជនតាមគ្រឿនព្រះគ្រូចៅអធិការវត្តសង្គមមានជ័យបូរីរិទ្ធហៅវត្តតកឹមបានមានសង្ឃដីកាខ្លះៗពីការប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌនេះយើងធ្វើពិធីការបិណ្ឌដាក់បិណ្ឌការបិណ្ឌនេះគឺវត្តនា3យ៉ាងទី1ពុទ្ធសាសនាសរហេតុទី2គុណោករណហេតុហើយនិងសង្ខារណហេតុពុទ្ធសាសនាហេតុគឺហេតុដែលយើងធ្វើនោះគឺធ្វើដើម្បីប្រារព្ធដល់សាសនាដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ប្រារព្ធសម្ដែងនៅវត្តធម៌ទាំង 84,000 វត្តធម្មខណ្ឌហ្នឹងដើម្បីរំលឹកឲ្យប្រជារាស្ត្រយើងគោរពតាមហ្នឹងឲ្យមានធម៌សាមគ្គីគ្នាឲ្យយើងនាំគ្នាសាមគ្គីគ្នាទៅវិញទៅមកហ្នឹងឲ្យវាប្រជារាស្ត្រទាំងរាស្ត្រទាំងប្រជារាស្ត្រឲ្យសេះសាមគ្គីគ្នាទៅហើយទី2ឲ្យយើងរំលឹកដល់គុណបុព្វការីជនដែលបាក់បាក់បច្ច័យឋានទៅកាន់លោកខាងមុខទូបីណាណាឲ្យមានថាគុណបុព្វការៈដល់ប្រទេសជាតិនឹងគេនឹកឃើញនឹងអស់ទោះបីនៅណាក៏ដោយហើយទី3នៅឃើញសង្ខាររបស់យើងនឹងដែលកើតមកដែល
កើតមកជាមនុស្សត្រូវមានតតិសម្រាប់ញាក់គិតដល់សង្ខាររបស់យើងកើតមកមិនទៀងមិនទាត់មិនជារបស់ខ្លួននឹងសូមឲ្យទាំងអ្នកទាំងអស់នឹងឲ្យបានសេចក្តីសុខចម្រើននាំគ្នាធ្វើទៅធ្វើបន់ធ្វើនឹងដើម្បីកុំឲ្យយើងទាំងអស់គ្នានឹងគិតឆ្វេងគេថាយើងត្រូវគិតអំពីចិត្តរបស់យើងត្រូវគិតអំពីសង្ខាររបស់យើងផងអានសង្ឃគឺមានអីទេមានតែយើងឲ្យបានសុខបានសុវ័យធ្វើនឹងដើម្បីរួមសាមគ្គីគ្នាតែប៉ុណ្ណឹងទេបុណ្យអាសង្ឃប៉ុណ្ណឹងសូមអនុមោទនា